ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាអំពី channel មួយនេះគោលបំណងនៅក្នុងការបង្កើត channel មួយនេះឡើងក្រុមពួកយើងបានបង្កើត channel នេះឡើងនៅក្នុងគោលបំណងមួយគឺចូលរួមចែករំលែកក៏ដូចជាផ្សព្វផ្សាយនៅច្បាប់នៅក្នុងសង្គមកម្ពុជាយើងផងដែរហើយមួយវិញទៀតក៏ដូចជាលើកនៅករណីមួយចំនួនដែលកើតឡើងនៅក្នុងសង្គមមកពិភាក្សាវែកញែកគ្នាវែកញែកជាមួយគ្នាដើម្បីចែករំលែកជាចំណេះដឹងដល់សិស្សនិស្សិតដែលពួកគាត់សិក្សានៅផ្នែកនីតិសាស្ត្រក៏ដូចជារួមចំណែកនៅក្នុងការចែករំលែកចំណេះដឹងដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលគាត់ចង់យល់ដឹងបន្ថែមទៀតពីផ្នែកច្បាប់ផងដែរអញ្ចឹងហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចតាមដានទស្សនានៅវីដេអូថ្មីៗដែលយើងនឹង upload ចូលក្នុង channel នេះហើយក៏ដូចជាសូមជួយ subscribe អ្នកមួយផងដែរចា៎អរគុណច្រើន